chân o tư hoa vi sạch sò lọc chì xoong vén prasma thắp hoa hai phong phong tung lê trong khe thắp phố cho khối chân xoong hôn bóng hai ai khơi sạch nong bóng đất tay qua hai phong trong hai tung lê một lai nâng sấy ជំរាបសួរដល់ទស្សនិកជនដែលកំពុងទស្សនាកម្មវិធីទូរទស្សន៍របស់សមាគមខ្មែរដែលផ្សាយឡើងតាមរយៈកញ្ចក់ទូរទស្សន៍ LTC ប៉ុស្តិ៍លេខ95ប្រចាំនៅទីក្រុង Lowell ចាប់ពីម៉ោង6ដល់ម៉ោង7ល្ងាចជារៀងរាល់ថ្ងៃពុធនៅក្នុងល្ងាចនេះដែរគឺថ្ងៃពុធទី20ឆ្នាំ2016ត្រូវនឹងថ្ងៃទី100ខែស្រាប់ពុទ្ធសករាជ2560សូមបញ្ជាក់ថាពេលនេះគឺជាពេលចូលវស្សាហើយផងដែរសម្រាប់លោកតាលោកយាយដែលកាន់ព្រះពុទ្ធសាសនាហើយជារៀងរាល់សប្តាហ៍ទស្សនិកជនពូមីងពុកម៉ែបងប្អូនតែងតែជួបជាមួយនឹងរូបនាងខ្ញុំខុននារីខាំដែលចូលមកក្នុងកម្មវិធីទី1ហើយក្នុងកម្មវិធីទី1នេះដែរនាងខ្ញុំនឹងមានព័ត៌មានសហគមន៍និងព័ត៌មានតកតងទៅនឹងសុខភាពហើយកម្មវិធីទី2នឹងជួបជាមួយនឹងបងប្រុសវិសាលចិនដែលគាត់នឹងនាំយកនៅព័ត៌មានជាច្រើនដែលពាក់ព័ន្ធទៅនឹងវិទ្យាសាស្ត្រអប់រំសុខភាពនិងសាសនាជាដើមហើយកម្មវិធីទី3ក៏មិនខុសពីរាល់សប្តាហ៍ដែរគឺជួបជាមួយនឹងបងប្រុសណារ៉េតដែលគាត់តែងតែនិទានរឿងកំប្លែងបង្កបរិយាកាសល្ងាចនេះឲ្យកាន់តែសប្បាយរីករាយដើម្បីកុំឲ្យខាតពេលយូរនាងខ្ញុំសូមចូលទៅកម្មវិធីសូមចូលទៅព័ត៌មានសហគមន៍ដែលជាដំណឹងបុណ្យខួប100ថ្ងៃបុណ្យខួប100ថ្ងៃជូនឧបាសសំទោសឧបាសិកាម៉ែនខឿនដែលអ្នកផ្ដាំបុណ្យមានអ្នកស្រីឈួនសៅលោកអឺសារ៉ាន់ព្រមទាំងកូនកូនលោកឈួនជាលោកឈួនពុទ្ធីអ្នកស្រីយឹមរីណាលោកឈួនចន្ទាលោកឈួនវ៉ាន់ដេតលោកឈួនវណ្ណៈនិងអ្នកស្រីអេងពិសីលោកឈួនវណ្ឌីព្រមទាំងកូនចៅទាំងអស់និងញាតិមិត្តដែលសូមគោរពអញ្ជើញដល់ពុទ្ធបរិស័ទលោកលោកស្រីញាតិមិត្តបងប្អូនចិត្តឆ្ងាយទាំងអស់មកចូលរួមជាភ្ញៀវកិត្តិយសក្នុងកម្មវិធីបុណ្យគម្រប់100ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធឧបាសិកាម៉ែនខឿនដែលលោកបានទទួលអនិច្ចកម្មទៅកាលពីថ្ងៃសៅរ៍ទី16ខែមេសាឆ្នាំ2016ក្នុងជន្មាយុ67ឆ្នាំហ
ើយកម្មវិធីបុណ្យនេះនឹងធ្វើឡើងនៅវត្តត្រៃរតនារាមហើយកម្មវិធីបុណ្យនេះដែរនឹងធ្វើឡើងនៅថ្ងៃសៅរ៍ទី30ខែកក្កដាឆ្នាំ2016ដែលពេលព្រឹកម៉ោង9ជួបជុំញាតិមិត្តជិតឆ្ងាយនមស្ការព្រះរតនត្រៃសមាទានសិលដាក់បាតដាក់បង្សកូលនិងវេផតហាប្រគេនព្រះសង្ឃព្រមទាំងឧទ្ទិសកុសលរួមគ្នាហើយម៉ោង12ថ្ងៃត្រង់បងប្អូនញាតិមិត្តពុទ្ធបរិស័ទទាំងអស់ញ៉ាំអាហារថ្ងៃត្រង់ហើយព័ត៌មាននេះសម្រាប់ជាការអញ្ជើញដល់បងប្អូនញាតិមិត្តនៃសពសូមទំនាក់ទំនងទៅលេខទូរស័ព្ទ9 7 8 4 5 2 3 2 59សូមបញ្ជាក់ម្ដងទៀតសូមតកតងទៅឈ្មោះសៅឈួនខ្ញុំមិនដឹងថាជាស្រីឬក៏ជាប្រុសទេដែលគាត់មានលេខទូរស័ព្ទ9 7 8 4 5 2 3 2 59ចាសសូមអរគុណហើយព័ត៌មានជាបន្តទៀតគឺជាព័ត៌មានដែលនាងខ្ញុំបានដកស្រង់ចេញពីគេហទំព័ររបស់អង្គការសុខភាពពិភពលោក WHO ដែលមានចំណងជើងថា5 keys to a healthy diet ដែលមានន័យជាភាសាខ្មែរថាគន្លឹះ5យ៉ាងដើម្បីញ៉ាំអាហារឲ្យមានសុខភាពល្អពាក្យថា diet នៅពេលនៅទីនេះមិនមែនមានន័យថាគឺជាការតមអាហារនោះទេប៉ុន្តែវាមានន័យថាគឺជាការញ៉ាំអាហារដែលតម្រូវឲ្យញ៉ាំហើយធ្វើឲ្យមានសុខភាពល្អដូចជាប៉ែតតម្រូវឲ្យយើងញ៉ាំបន្លែផ្លែឈើទៅដើម្បីឲ្យមានសុខភាពល្អនិងមិនញ៉ាំអាហារណាដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពហើយនៅក្នុងព័ត៌មាននេះដែរនេះខ្ញុំបាញ់មានបែងចែកជា5ចំណុចដែលចំណុចទី1វាក៏ជាកន្លឹះទី1ដែរដែលមានន័យថាត្រូវបំបែកដោះទីរួចពេលដែលទារកកើតចាប់ផ្ដើមតើបតែកើតរហូតដល់អាយុ6ខែគឺយើងត្រូវបំបៅដោះកូនតែដោយទឹកដោះម្ដាយតែមួយមុខគឺជាការល្អគឺជាវិធីដែលល្អប្រសើរបំផុតហើយមិនត្រូវឲ្យអាហារផ្សេងផ្សេងក្រៅពីទឹកដោះឡើយសូម្បីតែទឹកហើយត្រូវបំបៅកូនឲ្យបានគ្រប់គ្រាន់ពេលដែលកូនមានអាយុ6ខែឡើងទៅគឺត្រូវចាប់ផ្ដើមផ្ដល់ចំណីអាហារបន្ថែមដែលចំណីអាហារទាំងនោះមានតុនងាយស្រួលរលាយបន្ថែមទៅលើទឹកដោះម្ដាយហើយនៅតែបន្តបំបៅដោះកូនបន្តទៀតរហូតដល់គេមានអាយុ2ឆ្នាំហើយមិនត្រូវបន្ថែមអំបិលនិងស្ករនៅក្នុងអាហារផ្ដល់ឲ្យទារកនោះទេហើយដើម្បីបានជាយើងត្រូវផ្ដល់អាហារផ្ដល់ទឹកដោះម្ដាយតែមួយមុខនឹងមិនមានបន្ថែមនៅសារធាតុស្ករអំបិលបន្ថែមទៅលើអាហារក្មេងគឺពីព្រោះថាទឹកដោះម្ដាយគឺមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ហើយហើយទឹកដោះហ្នឹងក៏ជាអាហារដែលមានជាតិទឹកដែលអាចធ្វើឲ្យក្មេងហ្នឹងដែលអាចធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់ទារកអាចស្រូបយកសារធាតុចិញ្ចឹមហ្នឹងបានគ្រប់គ្រាន់ហើយមិនតែប៉ុណ្ណោះទឹកដោះម្ដាយគឺមានអង់ទីកោដែលហើយឬមួយក៏យើងហៅនៃជាភាសាស្រួលស្ដាប់ថាប្រព័ន្ធប្រឆាំងនឹងជំងឺដែលជំងឺកើតលើក្មេងៗជាធម្មតាមានដូចជារាករូសជំងឺរលាកផ្លូវដង្ហើមជំងឺត្រជាក់ដែលហៅថាឬយើងស្គាល់ជាទូទៅថាជាដំបៅអំបែកជាដើមហើយទារកដែលបំបៅដោយទឹកដោះម្ដាយមានអត្រាលើសទម្ងន់និងដោះក្បាលពោះនិងមានការជំងឺឆ្លងដូចជាទឹកនោមផ្អែមជំងឺបេះដូងជំងឺ stroke អីជាដើមហ្នឹងគឺមានកម្រិតទាបចំណុចទី2ញ៉ាំអាហារចម្រុះត្រូវញ៉ាំអាហារឲ្យបានច្រើនប្រភេទនិងខុសៗគ្នាដូចជាអាហារសាងសង់រាងកាយមានដូចជាស្របាយស្រូវសាលីនំប៉័ងពោតអាហារដែលបានពីមើមឈើដូចជាមើមដំឡូងមើមត្រាវមើមដំឡូងឈើដំឡូងជ្វាអីជាដើមនឹងក្រៅពីនោះទៀតអាចញ៉ាំនៅអាហារដែលមានដែលបានមកពីដែលជាសណ្ដែកពពួកសណ្ដែកពីព្រោះថាពួកសណ្ដែកសម្បូរទៅដោយប្រូតេអ៊ីននឹងមួយទៀតត្រូវញ៉ាំបន្លែផ្លែឈើហើយបន្ថែមទៅនឹងអាហារពីសាច់សត្វដូចជាសាច់សត្វថ្លើមសត្វសុទ្ធនឹងបន្លែគឺត្រូវព្យាយាមញ៉ាំឲ្យបានចម្រុះ
ជិះវាញ៉ាំតែសាច់ឬមួយក៏ញ៉ាំតែសារធាតុណាដែលមានខ្លាញ់អីតែមួយមុខហេតុអីបានយើងចាំបាច់ញ៉ាំអាហារចម្រុះពីព្រោះថាអាហារចម្រុះនិងបន្លែច្រើផ្លែឈើស្រស់ស្រស់ដែលយើងញ៉ាំជារៀងរាល់ថ្ងៃហ្នឹងគឺជួយឲ្យកុមារនិងក្មេងជំទង់ទទួលបានសារធាតុចិញ្ចឹមនិងអាចរក្សាសារធាតុចិញ្ចឹមសំខាន់សំខាន់នៅក្នុងខ្លួនហើយវាក៏ជួយឲ្យជៀសផុតពីការដែលយើងឃ្លាននិងចង់ញ៉ាំអាហារដែលមានសម្បូរទៅដោយសារធាតុខ្លាញ់អាហារដែលធ្វើឲ្យធាត់សារធាតុអំបិលនិងស្ករខ្ពស់ផងដែរដែលសារធាតុទាំងអស់នេះគឺនាំរាងកាយយើងឲ្យការជំងឺលើសទម្ងន់ទឹកនោមផ្អែមជំងឺថ្លើមអស់សំទោសជំងឺបេះដូងអីជាដើមហើយកាលណាដែលយើងញ៉ាំអាហារដែលបានត្រឹមត្រូវនេះវាមិនមែនសំខាន់សម្រាប់សំទោសអាហារត្រឹមត្រូវការញ៉ាំអាហារត្រឹមត្រូវវានាំឲ្យមានសុខភាពល្អសម្រាប់ការលូតលាស់រាងកាយរបស់ក្មេងហើយនឹងធ្វើឲ្យមនុស្សចាស់មានសុខភាពល្អនិងមានកម្លាំងបរិបូរណ៍ផងដែរចំណុចទី3គឺព្យាយាមញ៉ាំអាហារដែលបន្លែនិងផ្លែឈើឲ្យបានច្រើនតាមដែលយើងអាចធ្វើទៅបានការដែលយើងអាចព្យាយាមញ៉ាំអាហារដែលមានបន្លែអីឲ្យបានច្រើនតាមដែលយើងអាចទៅធ្វើទៅបានចំពោះអាហារសម្រន់វិញគឺយើងជ្រើសរើសបន្លែស្រួយស្រួយដូចជាការ៉ុតសណ្ដែកគួរឬមួយត្រសក់អីជាដើមហ្នឹងមកញ៉ាំជំនួសនំខូឃីឬមួយក៏នំដូណាត់អីប្រសើរជាងហើយនឹងមួយទៀតអាចញ៉ាំជាផ្លែឈើស្រស់វិញជាជាងការញ៉ាំអាហារដែលមានជាតិស្ករជាតិអំបិលនិងជាតិខ្លាញ់ខ្ពស់ដូចជានំដូណាត់ឬមួយក៏ឈីបចា៎ហើយថាយើងញ៉ាំមួយទៀតជៀសវាងចំអិនបន្លែផ្លែឈើនឹងឲ្យឆ្អិនពេកពីព្រោះថានាំឲ្យបាត់បង់សារធាតុវីតាមីនសំខាន់សំខាន់ហើយមួយទៀតបើយើងញ៉ាំបន្លែផ្លែឈើកំប៉ុងវិញគឺព្យាយាមឬមួយក៏ក្របធញ្ញជាតិដូចជាយើងញ៉ាំក្របស្វាយចន្ទីឬមួយក៏ក្របធញ្ញជាតិមានចម្រុះមានក្របអល់មិនអីហ្នឹងគឺយើងព្យាយាមរើសយកប្រភេទណាដែលគេអត់មានបន្ថែមស្ករនិងអំបិលវាជាការប្រសើរដើម្បីកុំឲ្យរាងកាយយើងលើសជាតិស្ករនិងជាតិអំបិលពីព្រោះថាបន្លែផ្លែឈើហ្នឹងវាជាប្រភពវីតាមីនហើយមានជាតិរ៉ែនិងមានសារធាតុសរសៃហើយនឹងមួយទៀតវាមានសារធាតុអូមេហ្គា3ដែលធ្វើឲ្យរាងកាយយើងហ្នឹងទប់ទល់ទៅនឹងជំងឺមួយចំនួនហើយអ្នកដែលញ៉ាំបន្លែផ្លែឈើច្រើនហ្នឹងមានជំងឺមានហានិភ័យនៃការកើតជំងឺធាត់ចុកខ្លាញ់ជំងឺបេះដូងជំងឺ stroke ជំងឺទឹកនោមផ្អែមនិងជំងឺមហារីកមួយចំនួនហ្នឹងទៀតមួយទៀតចំណុចទី4គឺជាកន្លឹះទី4ញ៉ាំខ្លាញ់និងប្រេងក្នុងបរិមាណសមរម្យអ្វីត្បិតថានៅយើងត្រូវជៀសវាងញ៉ាំអាហារខ្លាញ់ច្រើនប៉ុន្មានប៉ុន្តែសារធាតុខ្លាញ់ក៏អាចជួយឲ្យរាងកាយយើងនឹងមានធម្មពលប៉ុន្តែយើងព្យាយាមញ៉ាំកុំឲ្យច្រើនពេកប៉ុន្តែត្រូវញ៉ាំខ្លាញ់ណាដែលសំតោញ៉ាំប្រេងព្យាយាមញ៉ាំប្រេងវិញជំនួសឲ្យខ្លាញ់ដូចជាប្រេងអូលីវប្រេងសណ្ដែកប្រេងផ្កាឈូករាត់ប្រេងល្ងប្រេងដែលធ្វើពីពោតវិញប្រសើរជាងនិងមួយទៀតញ៉ាំសាច់បក្សីឬក៏ត្រីព្រោះសាច់ទាំងអស់នេះមានខ្លាញ់តិចជាងសាច់ក្រហមឬមួយក៏សាច់ជ្រូកដែលមានជាប់ខ្លាញ់ជាពិសេសសាច់ជ្រូក3ជាន់និងមួយទៀតយើងកំណត់ការញ៉ាំសាច់កំប៉ុងសាច់ដែលគេកែច្នៃពីព្រោះថាសាច់ដែលគេកែច្នៃហើយមានអាចធ្វើឲ្យរាងកាយយើងនឹងទទួលនៅអាហារដែលធ្វើឲ្យធាត់នឹងច្រើនហើយនឹងមួយទៀតជៀសវាងអាហារដែលជៀនពីព្រោះជៀនប្រើខ្លាញ់ច្រើនធ្វើឲ្យកើតជំងឺធាត់លឿននឹងចំណុចទី5គឺជាកន្លឹះទី5ដែរញ៉ាំស្ករនិងអំបិលតិចគឺព្យាយាមធ្វើយ៉ាងណារៀបចំអាហារដែលយើងត្រូវញ៉ាំនឹងដោយកំណត់ជាតិស្ករនិងអំបិលទៀតមិនដូចជាម្ហូបណាដែលយើងគិតថាមិនគួរធ្វើឲ្យប្រៃពេកយើងព្យាយាមកាត់បន្ថយពីពេលខ្លះទៅនៅពេលដែលយើងធ្វើម្ហូបយើងដាក់អំបិលច្រើន
ប្រៃទៅពេលអញ្ចឹងយើងគិតថាអូលើអំបិលហើយបន្ថែមស្ករបន្តិចដើម្បីឲ្យថយអំបិលឬមួយក៏បន្ថែមប៊ីចេងកាន់តែច្រើនដើម្បីឲ្យម្ហូបហ្នឹងមានរសជាតិឆ្ងាញ់តែប៉ុន្តែយើងអាចដាក់អំបិលតិចហើយដាក់ប៊ីចេងតិចហ្នឹងក៏ធ្វើឲ្យឆ្ងាញ់ដែរហើយនឹងមួយទៀតជៀសវាងញ៉ាំអាហារដែលមានអឺសូដ្យូមអឺទីមួយគឺយើងកំណត់ការញ៉ាំអំបិលនឹងមួយទៀតគឺជៀសវាងញ៉ាំអាហារដែលមានអំបិលនិងស្ករច្រើនដូចជាអឺដូចជាត្រីប្រឡាក់ដែរយើងប្រឡាក់ប្រៃឬមួយក៏ម្ហូបណាដែរមានរសជាតិប្រៃខ្លាំងនឹងមួយទៀតកម្រិតការញ៉ាំអឺទឹកផ្លែឈើដែលហៅថា soft drink សូដាអីជាដើមឬមួយក៏ទឹកផ្លែឈើដែលមានជាតិស្ករច្រើនហើយគួរតែជ្រើសរើសយកផ្លែឈើទឹកផ្លែឈើមកជំនួសវិញជាភេសជ្ជៈហើយព័ត៌មានរបស់នាងខ្ញុំចូលដល់ទីបញ្ចប់ហើយហើយសរុបមកវិញកាលណាដែលយើងញ៉ាំអាហារដែលមានផ្ដល់ឲ្យយើងមានសុខភាពល្អយើងនឹងទទួលបាននូវសុខភាពល្អហើយនឹងជៀសវាងនូវជំងឺដែលកាចសាហាវដូចជាជំងឺធាត់ជំងឺចុកខ្លាញ់ជំងឺលើសឈាមជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមអីជាដើមនាងខ្ញុំខុននារីខាំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនាកម្មវិធីរបស់យើងរហូតមកហើយសូមជូនពរឲ្យទស្សនិកជនពូមីងពុកម៉ែបងប្អូនមានសុខភាពល្អនិងសំណាងល្អជាបន្តទៀតសូមជួបជាមួយនឹងបងប្រុសវិសាលចិននាងខ្ញុំសូមអរគុណសូមជម្រាបលាសូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនទីមេត្រីដែលជើងចូលមកកាន់កម្មវិធី
ទូរទស្សន៍របស់សមាគមខ្មែរនៅក្នុងរាត្រីថ្ងៃពុធនេះជាបឋមខ្ញុំសូមនាំយកព័ត៌មានសំខាន់នៅក្នុងសហគមន៍របស់យើងគឺនៅក្នុងទីក្រុង Lowell និងទីក្រុងជុំវិញទីក្រុង Lowell នេះទី1គឺ Candle Vigil ខ្មែរយើងហៅថាការស្មឹងស្មាតអត់ធូបស្មឹងស្មាតដើម្បីរំលឹកវិញ្ញាណក្ខន្ធបពវរៈឬក៏ជនឆ្នើមណាម្នាក់ដែលមានទូនីតិឬក៏ផ្ដល់ផលប្រយោជន៍នឹងដល់ប្រជាជនទាំងមូលទូទាំងប្រទេសទាំងម្ដងនៅថ្ងៃទី13ខែ7កន្លងទៅបើនិយាយថាថ្ងៃពុទ្ធកន្លងទៅនេះគឺយើងបានរៀបចំធ្វើពិធី Candle Vigil មួយឬក៏ពិធីស្មឹងស្មាតមួយដើម្បីរំលឹកវិញ្ញាណក្ខន្ធសាកសពឬក៏សពរបស់លោកកែមលីឬក៏បណ្ឌិតកែមលីដែលបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10កន្លងទៅនោះហើយមានអ្នកចូលរួមនឹងប្រហែលជាខ្ទង់ជិត200អ្នកដែរដើម្បីរៀបចំជាដាក់តាំងទៀនហើយទៀនទាំងអស់នោះរៀបចំជាអក្សរឈ្មោះលោកកែមលីតែម្ដងហើយមានតំណាងសហគមន៍ចូលរួមមួយចំនួនព្រមទាំងក្រុមប្រឹក្សាទីក្រុងគឺលោករ៉តនីអ៊ីលៀតដែលជាអតីតអភិបាលក្រុងលូវែលទាំងមូលដែលអញ្ជើញចូលរួមហើយនឹងតំណាងបងប្អូននៅក្នុងសហគមន៍នឹងព្រមទាំងភិក្ខុសង្ឃផងដែរដែលចូលរួមហើយយើងបានឃើញបងប្អូនយើងមួយចំនួនគាត់បានដឹងព័ត៌មានច្បាស់ទៅក៏គាត់ស្លៀកពាក់ពណ៌ខ្មៅទៅហើយកាន់ទៀនដៃកាន់ទៀនផងហើយនាំគ្នាលើកទៀននឹងកាន់ខំប្រឹងបាំងខ្យល់ដើម្បីជាការចូលរួមរំលឹកថាយើងទាំងអស់គ្នានាំគ្នាកាន់ពន្លឺទៀនជាពន្លឺស្មារតីតស៊ូពន្លឺស្មារតីស្នេហាជាតិពន្លឺស្មារតីចង់បានឆន្ទៈប្រជារាស្ត្រជាធំចង់បានអធិបតេយ្យចង់បានសេរីភាពនៅក្នុងប្រទេសកម្ពុជាហើយនឹងការលុបបំបាត់ចោលកុំឲ្យមានអំពើហិង្សាឬក៏ការប្រើអំពើហិង្សាសម្លាប់គំរាមសម្លុតនៅឯប្រទេសកម្ពុជានោះគឺជាសារដ៏សំខាន់របស់ Candle Vigil ឬក៏ការអុជទៀនដើម្បីរំលឹកស្នាដៃហើយនឹងចលនាតស៊ូដើម្បីទាមទារឲ្យមានយុត្តិធម៌សង្គមព្រមទាំងប្រជាធិបតេយ្យការអនុវត្តលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅឯប្រទេសកម្ពុជាដែលលោកកែមលីឬបណ្ឌិតកែមលីបានដឹកនាំចលនានោះហើយមានប្រជាជននៅឯប្រទេសកម្ពុជាជាច្រើន100,000អ្នកក៏បានចូលរួមផងដែរតាំងពីថ្ងៃទី10រហូតដល់ថ្ងៃទី17នោះថ្ងៃទី13នោះយើងបានចូលរួមនៅឯតំបន់មួយឈ្មោះថា Capital Square នៅកណ្តាលទីក្រុង Lowell ឬក៏ខ្មែរថោននោះហើយនៅទីនោះក៏ជាទីបញ្ជាការធំឬក៏ទីស្នាក់ការធំឬយើងហៅថាអគ្គស្ថានកុងស៊ុលបាទស្ថានកុងស៊ុលគឺតំណាងឲ្យស្ថានទូតខ្មែរស្ថានទូតខ្មែរមែនទែននៅឯ Washington DC ទេហើយនៅដសារនៅទីក្រុង Lowell នេះមានខ្មែរនៅច្រើនក៏គេបង្កើតតាំងទៅជាស្ថានអគ្គកុងស៊ុលមួយដែលមានតំណាងខ្មែរនៅទីនោះផងដែរគេធ្វើដូច្នោះដើម្បីរំលឹកហើយនឹងការដាស់តឿនទៅដល់ប្រទេសខ្មែរសូមកុំឲ្យប្រើអំពើហិង្សាខ្លាំងពេកសូមឲ្យប្រើចុងបកាឬក៏ប្រើវិជាដើម្បីចរចាគ្នាដោះស្រាយបញ្ហាជាជាងប្រើចុងកណ្ដុងឬកំបិតកំភ្លើងដែលជាការបំផ្លាញធនធានមនុស្សហើយនិងបំផ្លាញស្មារតីស្នេហាជាតិនិងតស៊ូរបស់មនុស្សចំនួនក្រោយនេះគឺជាសារដ៏សំខាន់របស់បងប្អូនខ្មែរនៅតំបន់ទីក្រុងលូវ៉ានេះហើយរឿងបន្ទាប់គឺថ្ងៃបុណ្យ7ថ្ងៃខួបរំលឹកដែលលោកកែមលីបានលាចាកលោកនេះទៅធ្វើនៅឯវត្តថ្មីបានថាវត្ត Glory Bridge Temple ឬក៏វត្តពលិពុទ្ធចក្រហើយមួយទៀតគឺធ្វើនៅវត្តត្រៃរតនារាមហើយមួយទៀតគឺធ្វើនៅឯវត្តសម្បភិទុសនៅឯភោជនីយដ្ឋានសំពើមាសធ្វើនៅទីតាំងទាំង3នេះគឺវត្តថ្មីនៅថ្ងៃទី16ហើយនៅឯវត្តចាស់ថ្ងៃទី7ហើយនៅឯភោជនីយដ្ឋានសំពើមាសធ្វើនៅថ្ងៃទី17ដូចគ្នាផងដែរហើយចំពោះការខំប្រឹងប្រែងរបស់បងប្អូននៅក្នុងទីក្រុង Lowell នេះគឺมันអាចបាត់បង់ឡើយគឺជាការខំប្រឹងប្រែងដើម្បីបង្ហាញឲ្យឃើញថាយើងទាំងអស់គ្នានៅទីណាក៏ដោយជាខ្មែរសាមគ្គីគ្នាស្រឡាញ់យុត្តិធម៌ស្រឡាញ់លទ្ធិប្រជាធិបតេយ្យនិងសមភាពនៅក្នុងសង្គមមិនចង់ឃើញមានអំពើប្រីផ្សៃកັບសម្លាប់ពីរដ្ឋអំណាចឬក៏អ្នកមានអំណាចឬក៏អ្នកមានទឹកប្រាក់ឡើយការចូលរួមនៅខាងសំពើមាសយើងឃើញមានចំនួនយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយថាវិការទាំងអស់នោះគឺបានបញ្ជូនទៅឯប្រទេសកម្ពុជាដើម្បីរៀបចំធ្វើកិច្ចពិធីជូនស្វាគមន៍និខានរបស់លោកកែមលីនឹងបានត្រឹមត្រូវផងដែរបាទរឿងបន្ទាប់ពីនេះទៅខ្ញុំសូមលើកតាក់ទងជាមួយនឹងព័ត៌មានវិញម្ដងព្រឹត្តិការណ៍នៅថ្ងៃខាងមុខថ្ងៃខាងមុខនោះគឺនៅថ្ងៃទី24ថ្ងៃទី24ខែ7នេះខែកក្កដានេះនៅឯភោជនីយដ្ឋានមួយឈ្មោះថា Crown Crown នឹងមានទីតាំងនៅ74 Middlesex Streetនៅក្នុងទីក្រុង Lowell រដ្ឋ Massachusetts 01852មានគណៈកម្មការនៅក្នុងតំបន់ទីក្រុង Lowell នេះបានរៀបចំជាពិធីធ្វើ
យើងហៅថារូបរួមសាមគ្គីគ្នាដើម្បីបង្កើតខ្សែភាពយន្តមួយខ្សែវីដេអូគេដាក់ចំណងជើងថាខ្សែវីដេអូខ្លីស្ដីអំពីចលនាថ្ងៃច័ន្ទពណ៌ខ្មៅពីព្រោះថាថ្ងៃច័ន្ទពណ៌ខ្មៅនឹងបានចាប់ដើមនៅឯទីក្រុងភ្នំពេញនៅប្រទេសកម្ពុជាគឺជាចលនាមួយដើម្បីរួមសាមគ្គីគ្នាទាមទារឲ្យរដ្ឋាភិបាលប្រទេសកម្ពុជានឹងកំប្រើអំពើហិង្សាដាក់គ្នាកំប្រើអំពើហិង្សាដើម្បីគម្រាមកំហែងសម្លុតបំភ័យដល់មហាជនអញ្ចឹងគឺជាចលនាមួយដែលរីកសាយភាយទៅដល់ប្រទេសទាំងឡាយនៅក្រៅប្រទេសកម្ពុជាមានបារាំងមាននៅអាមេរិកឬក៏នៅប្រទេសអូស្ត្រាលីក្តីគេរៀបចំសិកពាក់ពណ៌ខ្មៅដើម្បីរំលឹកឲ្យឃើញយុវជនក្តីឬក៏អ្នកដឹកនាំចលនាទាមទារសេរីភាពទាំងឡាយនៅប្រទេសកម្ពុជាដែលទទួលរងការគំរាមកំហែងចាប់ដាក់គុកឬក៏បាញ់សម្លាប់ដើម្បីឲ្យដឹងថាមានខ្មែរច្រើនណាស់មិនពេញចិត្តនឹងអំពើហិង្សាទាំងឡាយនៅប្រទេសកម្ពុជាទេនេះគឺជាការទាមទារមួយដើម្បីឲ្យប្រទេសកម្ពុជារដ្ឋាភិបាលប្រទេសកម្ពុជានឹងអនុវត្តលទ្ធិប្រជាធិបតេយ្យពិតប្រាកដព្រមទាំងក៏មានការគោរពសិទ្ធិមនុស្សភាពយុត្តិធម៌នៅក្នុងសង្គមផងដែរហើយសូមអញ្ជើញចូលរួមនេះគឺជាការចូលរួមដោយឥតគិតថ្លៃហើយបើសិនជាចង់បានព័ត៌មានថែមសូមតេតងទៅលោកសំខឿនតាមទូរស័ព្ទលេខ7812440533ហើយនឹងមួយទៀតគឺតាមអ្នកនាងកញ្ញាណីកូលប៉ាញតាមទូរស័ព្ទ 978-337-8644 បាទនេះគឺជាព័ត៌មាននៅក្នុងសហគមន៍របស់យើងមួយទៀតខ្ញុំមុននឹងបញ្ចប់ព័ត៌មានសហគមន៍ខ្ញុំសូមនាំយកព័ត៌មានតកតើនៅសមាគមខ្មែរតើសមាគមខ្មែរខំប្រឹងប្រែងធ្វើអ្វីខ្លះនៅក្នុងខែរដូវក្តៅនេះនៅក្នុងខែរដូវក្តៅនេះគឺខែ8សំខាន់ជាងគេមាន2ថ្ងៃគឺថ្ងៃទី6មួយនិងថ្ងៃទី13មួយដែលត្រូវនឹងថ្ងៃសៅរ៍កម្មវិធីសមាគមខ្មែរបើកបង្រៀនថ្នាក់យើងហៅបង្រៀនសម្រាប់អ្នកដែលចង់ទិញផ្ទះលើកដំបូងតើចំណេះដឹងអ្វីខ្លះលោកអ្នកដែលនឹងបង់លុយ100ដុល្លារហើយទៅអង្គុយរៀនរយៈកាល3ម៉ោងក្នុងមួយសៅរ៍3ម៉ោងក្នុងមួយសៅរ៍ហ្នឹងចេះអីខ្លះគឺមានចំណេះវិជ្ជាតាក់ទងជាមួយនឹងតើការទិញផ្ទះហ្នឹងត្រូវឆ្លងកាត់ដំណាក់កាលផ្លូវច្បាប់អ្វីខ្លះហើយត្រូវដឹងថាតើគាត់នឹងបានផលអ្វីខ្លះពីការចូលរៀននឹងគឺគាត់បានប្រាក់8000ជាប្រាក់កម្ចីដែលមានយកការប្រាក់ហើយព្រមទាំងរៀនចេះដឹងអំពីរបៀបឆែកឆេរមើលថាតើផ្ទះរបស់យើងដែលយើងប្រុងទិញនឹងល្អត្រឹមត្រូវតាមស្តង់ដាររបស់ក្រសួងគ្រប់គ្រងគេហដ្ឋានឬក៏ HUD ឬក៏ហាត់នឹងដែរឬទេហើយមួយទៀតគឺយើងដឹងអំពីទិដ្ឋភាពខាងផ្លូវច្បាប់តើផ្លូវច្បាប់គេទៀមទាអ្វីខ្លះដើម្បីឲ្យយើងអាចខ្លាយទៅជាម្ចាស់ផ្ទះផងហើយយើងនឹងអាចខ្លាយទៅជាអ្នកលក់ផ្ទះផងបាទនៅថ្ងៃក្រោយទៅយើងទិញផ្ទះនឹងយើងលក់ផ្ទះឲ្យគេក៏យើងដឹងក្បួនដឹងច្បាប់ដែរអញ្ចឹង100ដុល្លារមិនថ្លៃទេបើសិនជាលោកអ្នកដែលទើបនឹងចង់ទិញផ្ទះលើកដំបូងនឹងសូមអញ្ជើញចូលរៀនហើយប្រញាប់រស់រាន់ទៅចុះឈ្មោះនៅសមាគមខ្មែរដើម្បីត្រៀមខ្លួនទៅចូលរៀនថ្ងៃ6ខែ8និងថ្ងៃទី13ខែ8គឺចាប់ពីម៉ោង 9:30 រហូតដល់ម៉ោង 2 ល្ងាចបាទព័ត៌មាននៅក្នុងសហគមន៍របស់យើងបានឈានដល់បញ្ចប់ហើយហើយខ្ញុំសូមសម្រាប់បន្តិចដើម្បីនាំយកព័ត៌មានតាក់ទងជាមួយនឹងនីតិវិទ្យាសាស្ត្រហើយនឹងខាងសុខភាពផងដែរសូមអរគុណกับเลือดำปิดไอ้ปริมทั่วเลือวิธีอาจารย์โดนจีแทะเนียเล่นขอบที่วินีดลำตามใบโลกทัดดีห้องวิยมกล้ามเปลี่ยนต้องกระกรีอบอบขนงร่นกิ้งคู่ปรอกับเพชรอาสันอัดให้สลับสลันปรุงประปนเลือเพลิงลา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 កូនបីចៅសំទៅទៅត្រង់ឯជើងរដូវទឹកឡើងទៅលេងបន្លងក្រសាជួនពេលសັດកាយរៀបការជួនពេលសັດកាយរៀបការរដូវចៅមហាផឹកស្រារំកិនព្រឹបសំអាញៀនផឹកស្រាបៀប៉ាន់បៀញៀនផឹកស្រាថ្នាំស្រាមកញៀនបាញ់កំភ្លើងធំមកអើយបាញ់ខ្លោចស្រុកយ៉ាងThank you.
ាភ្លេងធោះភិវនីដល់តាបាយលោកឆាន់ហ៊ីងហងវិយមក្រោមបាទសូមជម្រាបសួរសាជាថ្មីប្រចាំទូរទស្សនជនហើយសូមអភ័យទោសផងដែរចំពោះកាមេរ៉ាមួយដែលបានរលត់បាត់នៅក្នុងពេលដែលយើងផ្សាយបន្តផ្ទាល់នេះនេះគឺជាការផ្សាយបន្តផ្ទាល់អញ្ចឹងហើយកំហុសឆ្គងនឹងកើតឡើងមិនអាចជៀសវាងបានទេពីព្រោះកាលណាលំហូរនៃព័ត៌មានហូរចេញទៅហើយគឺមិនអាចទប់ទេដូចទឹកហូរអញ្ចឹងអញ្ចឹងយើងនឹងបន្តកម្មវិធីរបស់យើងគឺនាទីព័ត៌មានពិភពលោកព្រមទាំងវិទ្យាសាស្ត្រហើយនឹងខាងសុខាភិបាលផងដែរបាទបន្ទាប់ពីនេះទៅគឺតាក់ទងជាមួយនឹងប្រទេសមួយគឺឈ្មោះ Turkey ខ្មែរយើងនៅទីនេះតែងតែស្គាល់ពាក្យថា Turkey គឺដាំងដុងមាន់ដាំងដុងដែលយើងយកមកហាន់សាច់ញ៉ាំពេលរដូវ Thanksgiving បាទប្រទេសនោះគឺឈ្មោះប្រទេសទួរគីភាសាបារាំងប៉ុន្តែដល់ពេលអានជាភាសាអង់គ្លេសថា Turkey ដូចជាមាន់ដាំងដុងអញ្ចឹងដែរអញ្ចឹងកុំឲ្យច្រឡំ Turkey នឹងគឺសត្វមាន់ដាំងដុងឬក៏មាន់បារាំងនឹងអត់សោះប្រទេស Turkey គឺជាប្រទេសមួយស្ថិតនៅចន្លោះទ្វីបអឺរ៉ុបហើយនិងទ្វីបអាស៊ីបានន័យថាពាក់កណ្ដាលមួយខាងទៀតនោះមិនមែនពាក់កណ្ដាលទេមួយខាងទៀតនោះនៅឈើនៅខាងដែនដីទ្វីបអឺរ៉ុបបាទមួយចំហៀងធំនោះគឺឈើនៅខាងដែនដីតំបន់មជ្ឈមបូព៌ាឬក៏យើងហៅថាតំបន់អាស៊ីតែម្ដងគឺជាប្រទេសមួយដ៏ធំហើយវាជាអតីតរាជាណាចក្រមួយយើងហៅថាចក្រពត្តិ Ottoman Empire Ottoman Empire នឹងមានឥទ្ធិពលយ៉ាងខ្លាំងកាលពីក្នុងឆ្នាំ1700-1800ដែលវាយលៀតទៅក្របដណ្ដប់តំបន់មជ្ឈមបូព៌ាយ៉ាងខ្លាំងហើយដាក់ប្រទេសទាំងឡាយនៅតំបន់មជ្ឈមបូព៌ានឹងក្រោមចំណុះប៉ុន្តែឥឡូវនេះ Turkey ខ្លួនឯងកំពុងតែមានបញ្ហាទាំងខាងសេដ្ឋកិច្ចហើយទាំងខាងនយោបាយផងដែរថ្មីថ្មីនេះមានអំពើយើងហៅថាកោតមិនមែនកោតកម្មគឺជាអំពើរដ្ឋប្រហារពាក្យបារាំងថា coup d'état បានន័យថាកាប់ចិញ្ច្រាំរដ្ឋនឹងឲ្យទៅជារដ្ឋតូចតូចពាក្យថា coup d'état នឹងត្រូវបានភាសាអង់គ្លេសយកមកប្រើផងដែរ coup d'état ហើយប្រទេសទូគីនេះយើងតាមរូបភាពដែលយើងឃើញនេះគឺជាប្រទេសដែលល្បីខាងអ្នកកាន់សាសនាអ៊ីស្លាមជ្រុលនិយមក៏ប៉ុន្តែកាលពីមុនគឺជាប្រទេសដែលមានប្រជាធិបតេយ្យដ៏ល្អក្រោយមកមានកលណាគូដេតាឬក៏រដ្ឋប្រហារជាច្រើនហើយខ្ញុំសូមមិនលើកទេប៉ុន្តែលើកថ្មីថ្មីនេះគឺរដ្ឋប្រហារដ៏ក្តៅគគុកមែនទែនដែលប្រធានាធិបតីទើបនឹងជាប់ពីកាលពីឆ្នាំ2014គាត់លោកប្រធានាធិបតី Recep Tayyip Erdogan នឹងទើបឡើងកាន់តំណែងនៅថ្ងៃទី28ខែ8ឆ្នាំ2014បានតែទើបបាន2ឆ្នាំទេមិនដល់2ឆ្នាំមែនទែនផងតខែ8មិនដល់បាន2ឆ្នាំនៅពេលដែលលោកឡើងកាន់តំណែងនេះលោកមិនមែនជាអ្នកដែលជាប់ឆ្នោតដាច់ខាត 50+1 នោះទេបានត្រឹមតែ 41% ទេក៏ប៉ុន្តែដោយសារជាការចរចាដោះដូរអំណាចនឹងក្នុងចលនានយោបាយដើម្បីកុំឲ្យមានបញ្ហាកັບសម្រាប់គ្នាគេបានតែងតាំងលោកអឺដូហ្គាននឹងធ្វើជាប្រធានាធិបតីហើយថ្មីថ្មីនេះខាងកងទ័ពជាពិសេសក្រុមអ្នកដែលមិនសប្បាយចិត្តនោះបានរៀបចំធ្វើជាគូដេតាឬក៏រដ្ឋប្រហារមួយដែលមិនបានសម្រេចទេធ្វើឲ្យមានចលនាផ្សងសឹកពីខាងរដ្ឋាភិបាលរបស់លោកអឺដូហ្គានវិញឥឡូវនេះតាមរបាយការណ៍ថ្មីថ្មីរបស់ CNN បានផ្សាយថាមានមនុស្សចំនួន 50,000 នាក់ហើយដែលបានចាប់ខ្លួនហើយមានអ្នកស្លាប់នឹងប្រហែលជាខ្ទង់ចូលរាប់ពាន់នាក់ហើយកងទ័ពដែលចូលរួមនៅក្នុងចលនាគូដេតាក៏រប្រហានេះអ្នកខ្លះក៏ស្លាប់បាត់បង់ជីវិតទៅអ្នកខ្លះក៏ត្រូវបានដូចរូបភាពនេះគឺចាប់យកទៅដាក់គុកបាទដោះខាវទហានចោលនេះហើយហើយអ្នកដែលជាមន្ត្រីស៊ីវិលអ្នកមន្ត្រីធ្វើការតាមក្រសួងផ្សេងផ្សេងជាពិសេសខាងក្រសួងអប់រំហើយនិងក្រសួងមហាផ្ទៃអង់គ្លេសហៅថា Minister of Ministry of Interior ត្រូវបានលោក Erdogan ឬក៏រដ្ឋាភិបាលលោក Erdogan នឹងសងសឹកយ៉ាងខ្លាំងមែនទែនគឺចាប់ផ្ដើមបញ្ឈប់ចេញពីមន្ត្រីធ្វើការនៅក្នុងរដ្ឋាភិបាលរបស់លោកហើយយកទៅដាក់គុកមិនទាន់មានការកាត់ក្តីតាមផ្លូវច្បាប់មិនទាន់មានការស្រាវជ្រាវតាមផ្លូវច្បាប់ទេហើយចំណុចសំខាន់ជាងនោះទៅទៀតនឹងគឺមានបរិះម្នាក់ដែលជាអាចារ្យឆើចដ៏ធំអាចារ្យ Moss មិនហៅអាចារ្យឆើចទេតែជាអ្នកទទួលបានការពេញនិយមយ៉ាងខ្លាំងហើយកំពុងរត់ភៀសខ្លួនមកចាំមករស់នៅឯប្រទេសអាមេរិកគឺជាអាចារ្យខាងអ៊ីម៉ាមដែលមានឈ្មោះពេញថា Fatullah Gulen Fatullah Gulen ហ្នឹងគាត់មានវិឡាយ៉ាងធំមួយនៅឯរដ្ឋ Pennsylvania នៅក្នុងទីក្រុង Philadelphia ឯនោះហើយរដ្ឋាភិបាលរបស់លោក Erdogan ហ្នឹងបានទាមទារឲ្យសហរដ្ឋអាមេរិកហ្នឹងបញ្ជូនលោកនេះតាមរយៈធ្វើបត្យាប័នភាសាអង់គ្លេសហៅថា extradition ហ្នឹងយកលោក Gulen ហ្នឹងយកទៅកាត់ទោសនៅឯប្រទេស Turkey បាទប៉ុន្តែលោកបាននិយាយថា
គាត់មិនគ្រប់គ្រងឲ្យមានអំពើបាតកម្មឬក៏ធ្វើកោតកម្មឬក៏ធ្វើរដ្ឋប្រហារដោយអាវុធដើម្បីនឹងទម្លាក់ប្រធានដីអឺដូហ្គាននឹងចោលទេអញ្ចឹងកុំចោទគាត់នឹងថាជាមេដឹកនាំចលនាធ្វើរដ្ឋប្រហារនឹងឲ្យសោះហើយលើកពីនោះទៅទៀតសូមបញ្ជាក់ផងដែរថារឿងការចងភ្ជាប់លោកគូឡាននេះទៅនឹងរឿងភេរវកម្មឬក៏ទៅលើរឿងរដ្ឋប្រហារនេះបានខ្ចាយល្បីទៅដល់ប្រទេសកម្ពុជាផងដែរបាទសូមបញ្ជាក់ថាកាលពីប្រហែលថ្ងៃនេះនៅឯប្រទេសកម្ពុជាមានខាងស្ថានទូតឬក៏ស្ថានអគ្គរដ្ឋទូតរបស់ប្រទេសទួរគីនឹងបានចេញផ្សាយជាទូជាសាធារណៈប៉ុន្តែមិនទាន់ជាផ្លូវច្បាប់នៅឡើយទេថានៅប្រទេសកម្ពុជាមានសាលារៀនមួយគឺជាសាលារៀនបែបថ្នាក់វិទ្យាល័យឬក៏ High School ដាក់ឈ្មោះថា Zaman International ហើយកាសែត Cambodia Daily បានចុះផ្សាយថា Military Investigate Coup Plot Moving Tanks ខាងប្រទេសកម្ពុជានឹងក៏បានរៀបចំជាការប្រុងប្រយ័ត្នមួយផងដែរដោយបានដាក់ចំណងជើងយ៉ាងធំធំថាអ្នកឯងកុំសូវខ្លាំងពេកចង់រៀបចំធ្វើរដ្ឋប្រហារដោយប្រទេសទួរគីឥឡូវខ្ញុំយករត់ក្រោះជាច្រើនគ្រឿងយកមកដាក់ចម្លាភាសាខ្មែរថាលើកស្នាចម្លាក្អែកដើម្បីបង្ហាញថាគ្មាននរណាមួយអាចធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលប្រទេសកម្ពុជាទេបកក្រោយទៅឲ្យសាលាសាក់ម៉ាន់វិញម្ដងសាលាសាក់ម៉ាន់ដែលជាសាលាល្បីហើយ produce ឬក៏ផលិតកូនសិស្សដែលប្រកែចេញរហូតមកដល់រៀននៅខាងរដ្ឋ Texas ជាប់រង្វាន់លេខ1ក្តីឥឡូវនេះកំពុងតែផ្សារភ្ជាប់ទៅនឹងរឿងហេរវកម្មព្រោះសាលានេះគឺជាសាលាដែលផ្ដល់ថវិកាដោយលោក Fatullah Gulani ហើយលើខាងសាលាសាក់ម៉ាន់នឹងបានវាយប្រហារបកក្រោយវិញថាស្ថានឯកអគ្គរដ្ឋទូតរបស់ប្រទេសទួរគីនឹងគឺជាអំពើគេហៅថាប្រកាសលាបពណ៌ដើម្បីសម្អុយសាលារៀនសាក់ម៉ាន់នេះដើម្បីឲ្យខូចពីព្រោះថាសាលានេះគ្មានជាប់ទំនាក់ទំនងជាមួយនឹងរដ្ឋប្រហារទេហេតុអីបានជាភ្ជាប់សាលានេះទៅរឿងរដ្ឋប្រហារនោះពីព្រោះការចោទប្រកាន់នេះគឺជាការសម្អុយឈ្មោះសាលាទេហើយជាការលាបពណ៌ដើម្បីយកផលប្រយោជន៍ចំណេញនយោបាយទេបាទខាងសាលាសាក់ម៉ាន់ហ្នឹងក៏ឥឡូវនេះកំពុងតែរកវិធីទប់ទល់ជាមួយនឹងស្ថានឯកអគ្គរដ្ឋទូតរបស់ប្រទេសទួរគីហើយអញ្ចឹងជាសរុបមកវិញរឿងការធ្វើរដ្ឋប្រហារនៅឯប្រទេសទួរគីមិនបានសម្រេចនេះបានជាអត្តពលស្អុយមិនមែនត្រឹមតែទៅប្រទេសកម្ពុជាទេទៅដល់ប្រទេសអាមេរិកផងដែររហូតដល់ទៅតំបន់សហគមន៍អឺរ៉ុបដែលកំពុងតែមានចំនួនយ៉ាងខ្លាំងជាមួយនឹងតំបន់មជ្ឈមបូព៌ាព្រមទាំងប្រទេសរុស្ស៊ីផងដែរពីព្រោះថាតំបន់នេះគឺជាតំបន់ក្តៅកគុកដែលប្រទេសខគីគឺជាតំបន់ដែលអាមេរិកដាក់កងមូលដ្ឋានកងទ័ពជើងទឹកក្តីជើងគោកក្តីនៅទីនោះយ៉ាងច្រើនព្រមទាំងយកក្បាលក្របបៃប៉ារ៉ាម៉ាណូដាក់ទីនោះហើយគេកំពុងតែមានការបារម្ភយ៉ាងខ្លាំងថាបើសិនជាប្រទេសទួរគីធ្លាក់ចូលទៅក្នុងដៃរបស់ភេរវករក្បាលក្របបៃប៉ារ៉ាម៉ាណូទាំងនោះអាចនឹងយកមកប្រើប្រាស់ដើម្បីបំផ្លាញប្រទេសអាមេរិកវិញផងដែរបាទសូមបញ្ចប់តកតងជាមួយនឹងប្រទេសទួរគីខ្ញុំសូមចូលទៅដល់រឿងវិទ្យាសាស្ត្រវិញម្ដងថ្មីៗនេះសារព័ត៌មានអន្តរជាតិបានចេញផ្សាយថាគេបានអ្នកវិទ្យាសាស្ត្រខាងសុខាភិបាលក្តីខាងវិទ្យាសាស្ត្រទូទៅក្តីបានយកផែនទីយ៉ាងសំខាន់មួយតើផែនទីអីនៅពីក្រោយខ្ញុំនឹងគឺផែនទីប្រទេសទួរគីឥឡូវនេះផែនទីនៅក្នុងក្បាលរបស់យើងនេះតែម្ដងគឺអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវហើយ map ហ្នឹងគឺបានគេគូសផែនទីតើនៅក្នុងក្បាលរបស់យើងបាននៅក្រោយខ្នងរបស់ខ្ញុំហ្នឹងគឺរូបភាពក្បាលរបស់យើងតំណាងថាតើយើងដឹងថានៅទីណាខ្លះនៅក្នុងក្បាលរបស់យើងហ្នឹងវាធ្វើសកម្មភាពអ្វីខ្លះនៅពេលដែលខ្ញុំកម្រើកដៃមួយហ្នឹងវាធ្វើចេញមកពីទីតាំងណាមួយផ្នែកខ្ញុំមើលឃើញហ្នឹងវាមកពីទីតាំងណាមួយអ្នកវិទ្យាសាស្ត្របានចំណាយពេលវេលាជាច្រើនឆ្នាំហើយឥឡូវហ្នឹងគេបានផលិតជាលទ្ធផលនៃការស្រាវជ្រាវបានបង្ហាញថា 97% ហើយគេបាន map ឬក៏គូសផែនទីនៅក្នុងក្បាលរបស់យើងហ្នឹងថាកន្លែងណាមួយធ្វើអីកន្លែងណាមួយធ្វើអីដើម្បីយកទៅបង្រៀនកូនសិស្សនៅសាលាពេទ្យក្តីយកទៅបង្រៀនអ្នកវិទ្យាសាស្ត្រស្រាវជ្រាវខាងអង់គ្លេសថា neuroscience ស្រាវជ្រាវខាងវិទ្យាសាស្ត្រខាងក្បាលផង neuro ហ្នឹងបានថាគូសក្បាលរបស់យើងហើយនឹងវិទ្យាសាស្ត្របាទដើម្បីអ្វីទៀតទៅដើម្បីឲ្យចង់ដឹងថាតើយើងកើតជំងឺទាំងឡាយជាពិសេសជំងឺខាងខួរក្បាលអង់គ្លេសថា mental health disease ឬក៏ condition ហ្នឹងបណ្ដាលមកពីបញ្ហាអ្វីនៅពេលដែលគេរកឃើញដូច្នោះគេនឹងរកវិធីដើម្បីទប់ស្កាត់ដើម្បីព្យាបាលជាពិសេសចាស់ដែលចូលដល់វ័យ65 70ឆ្នាំឡើងទៅនោះគាត់មានបញ្ហាភ្លេចភ្លាំងកើតជំងឺ Alzheimer dementia ឬក៏មានបញ្ហាជំងឺ stress យ៉ាងខ្លាំងឬក៏កើតទៅជាបញ្ហា PTSD PTSD នឹងភាសាពេញថា post traumatic stress disorder ប្រែមកថាគឺជាជំងឺបាក់ស្បាតក៏បានដែរប៉ុន្តែពាក្យបាក់ស្បាតនឹងពាក្យប្រែជាភាសាខ្មែរវាមិនត្រឹមត្រូវតាមស្តង់ដារអន្តរជាតិនៃពាក្យ PTSD ទេបើន័យថាអ្នកនឹងឆ្លងកាត់អំពើដ៏សាហាវយងក្នុងណាមួយដូចជាសង្គ្រាមឬក៏ចាប់រំលោភឬក៏ចាក់សម្លាប់ឬក៏ប្លន់ក្តីនៅពេលដែលគាត់ឆ្លងកាត់ឬនោះហើយគាត់មិនភ្លេចវិញទេដូចជាអ្នកខ្លះដែលឆ្លងកាត់ឡានបុកគ្នាឬក៏នៅពេលដែលគាត់ឆ្លងកាត់ភ្លើងឆេះផ្ទះ
បញ្ហាគូក្បាលនោះនៅជាប់នៅក្នុងក្បាលរបស់គាត់នៅក្នុងគូក្បាលរបស់គាត់នឹងជានិច្ចអញ្ចឹងអ្នកវិទ្យាសាស្ត្រកំពុងស្រាវជ្រាវរកមើលថាតើធ្វើវិធីយ៉ាងណាដើម្បីជួយព្យាបាលពួកគាត់ឥឡូវនេះខ្ញុំសូមភ្ជាប់រឿងដ៏សាហាវតាក់ទងនឹងបញ្ហា PTSD នៅឯទីក្រុងមួយឈ្មោះថាបាត់តុងរូសបាត់តុងរូសប្រែមកថាដំបងក្រហមមិនតែយើងមិនបាច់បកប្រែទេបាត់តុងរូសគឺជាទីក្រុងធំនៅឯរដ្ឋ Louisiana រដ្ឋ Louisiana ហ្នឹងគឺកាលពីសម័យដើមគឺជារដ្ឋមួយដែលមាននិយាយភាសាបារាំងច្រើនអញ្ចឹងហើយពាក្យនៅទីនោះច្រើនតែប្រើភាសាបារាំងនៅប្រទេសឬក៏រដ្ឋ Louisiana ហ្នឹងមានអំពើសាហាវយងក្នុងមួយដែលបរិសុទ្ធម្នាក់ឈ្មោះថា Gavin Long ហ្នឹងគាត់គឺជាជនជាតិស្បែកសទេហើយគាត់ជាអតីតតិហានអាមេរិកាំងទៀតនៅពេលដែលគាត់ឈប់ធ្វើតិហានគាត់នាំយកជំងឺមួយឈ្មោះថា PTSD មកជាមួយពីព្រោះនៅក្នុងក្បាលរបស់គាត់ហ្នឹងឃើញតែអំពើសាហាវយងក្នុងកັບសម្លាប់បាញ់គ្នាដូចនៅប្រទេសអ៊ីរ៉ាក់អញ្ចឹងគាត់ឆ្លងកាត់ការបាញ់ប្រហារនៅប្រទេសអ៊ីរ៉ាក់អញ្ចឹងជំងឺនេះបានជាប់នៅក្នុងក្បាលរបស់គាត់ឥឡូវគាត់បន្តទីក្រុង Louisiana នេះគាត់បានលួចតាមឆ្មក់បាញ់នាយកប៉ូលីសយើងហៅថា Sheriff Deputy Sheriff គឺជានាយករបស់ប៉ូលីសនៃ County មួយតាមធម្មតាប៉ូលីសគេចែកជាឋានៈប៉ូលីសទីក្រុងគឺជាដូចជាខាង Level អញ្ចឹងគឺមានប៉ូលីសទីក្រុងហើយនិងប៉ូលីស County ដូចមានដូចសិចអញ្ចឹងគឺជា Sheriff គេមិនហៅប៉ូលីសទេហើយគេបានសម្លាប់អ្នក Sheriff នឹងស្បែកខ្មៅចំនួន3នាក់ដោយសារតែបញ្ហាជំងឺ PTSD នឹងមិនបានទទួលការព្យាបាលត្រឹមត្រូវឬក៏មិនបានផ្ដល់ប្រឹក្សាយោបល់ត្រឹមត្រូវទេនៅពេលដែលមិនបានព្យាបាលត្រឹមត្រូវឬប្រឹក្សាយោបល់ត្រឹមត្រូវនេះហើយដែលធ្វើឲ្យបរិសុទ្ធម្នាក់នេះប្រើអំពើហិង្សាទៅសម្លាប់ Sheriff ទាំង3នាក់ជាជនស្បែកខ្មៅនឹងឲ្យស្លាប់បាត់បង់ជីវិតអញ្ចឹងខ្ញុំសូមអំពាវនាវដល់លោកតាលោកយាយដែលកំពុងតាមដានទស្សនាអំអំពូមីងយ៉ាងហោចណាស់កំពុងតាមដានទស្សនាតាមសង្កេតមើលកូនចៅរបស់យើងខ្លួនយើងក្តីសម្លឹងមើលក្បាលរបស់យើងមើលយើងតាំងសមាធិដើម្បីសម្លឹងមើលថាតើយើងកំពុងតែខឹងខ្លាំងឬក៏យើងកំពុងតែរំភើបខ្លាំងឬក៏យើងកំពុងតែចរណែនឈ្នានីសខ្លាំងឬក៏យើងនឹងកំពុងតែតាមស្រឡាញ់អ្វីមួយខ្លាំងស្រឡាញ់ដុំពេជ្រស្រឡាញ់ដុំមាសឬក៏ស្រឡាញ់សាសនាមួយខ្លាំងមិនថាសាសនាព្រះពុទ្ធឬក៏សាសនាគ្រីស្ទសាសនាឬក៏សាសនាហិណ្ឌូទេបើយើងស្រឡាញ់ខ្លាំងអោបក្រសោបខ្លាំងឬក៏យើងជាប់ជំពាក់ខ្លាំងគឺបានន័យថាយើងកំពុងតែមានបញ្ហាគូក្បាលហើយបានន័យថាឲ្យយើងត្រូវតែតាំងឲ្យនៅលំមពាក្យនៅក្នុងភាសាបាលីភាសាខាងពុទ្ធសាសនាគឺឧបេក្ខាតាំងខ្លួននៅក្នុងមជ្ឈិមបដិបទាគឺតាំងផ្លូវកណ្ដាលដើរផ្លូវកណ្ដាលកុំឲ្យវាជ្រុលពេកយើងរឹងមាំខ្លាំងក្លាដូចជាជ្រុលនិយមទៅខាងអ្នកនិកាយសាសនានៅក្នុងប្រទេសកាន់សាសនាអ៊ីស្លាមជ្រុលនិយមខ្លាំងពេករហូតដល់បោជាជីវិតដាក់ក្របបែករុំខ្លួនទៅសម្លាប់អ្នកដទៃ30-40នាក់នោះគឺបានន័យថាគូក្បាលរបស់យើងមិនមែនជាមិនមែនយើងជាម្ចាស់ទេគឺខ្មោចឆៅខ្ញុំតែងតែយកពាក្យខ្មោចឆៅហ្នឹងបានន័យថាភាសាទាំងឡាយដែលសរសេរនៅក្នុងគម្ពីរកូរ៉ានក្តីគម្ពីរគ្រីស្ទសាសនាក្តីគម្ពីរព្រះពុទ្ធសាសនាក្តីកំពុងតែឈើធ្វើជាម្ចាស់លើយើងយើងមិនមែនជាម្ចាស់លើគូក្បាលអញ្ចឹងសកម្មភាពរបស់យើងក៏មិនមែនជារបស់យើងទេយើងទៅសម្លាប់ខ្លួនដើម្បីសម្លាប់អ្នកដទៃបាទរឿងនេះគឺបង្កឲ្យទៅជាបញ្ហាខាងសុខភាពសាធារណៈខាងគូក្បាលហ្នឹងទូទាំងពិភពលោកទាំងមូលមិនមែននៅអាមេរិកឬក៏ខ្មែរឬក៏នៅប្រទេសថៃឬប្រទេសឡាវនោះទេរឿងដែលយើងស្រឡាញ់សាសនាណាមួយជ្រុលនិយមរឿងដែលយើងស្រឡាញ់ដូចជាយើងនាំគ្នាពាក្យខ្មែរថាធ្វើបុណ្យខ្លាំងពេកជ្រុលនិយមចង់ឡើងឋានសួគ៌ខ្លាំងពេកឬក៏នាំគ្នាទៅឆើតខ្លាំងពេកឬក៏នាំគ្នាទៅអោបក្បែកក្របបែកដាក់សម្លាប់អ្នកដទៃនោះគឺជារឿងជ្រុលនិយមបាទភាសាអង់គ្លេសហៅថា fundamentalismឬក៏ភាសាអង់គ្លេសមួយម៉ាត់ទៀតថា radicalism បានន័យថាគេទាញយើងគេលាងខួរក្បាលយើងធ្វើប្រជាពិធយើង propaganda យើង brainwash យើងឲ្យយើងនឹងខ្លាចទៅជាខ្មៅឆៅដើម្បីបំរើមហិច្ឆតារបស់សាសនាណាមួយឬបំរើមហិច្ឆតារបស់បកនយោបាយណាមួយដូចជានៅប្រទេសកម្ពុជាគណៈបកប្រជាជនបានប្រើចលនាឃោសនាដើម្បីបោកប្រាស់ប្រជាជនដើម្បីគាំទ្រគណៈបកគេទៅខាងគណៈបកសង្គ្រោះជាតិក៏អញ្ចឹងដែរគេប្រើចលនានយោបាយដើម្បីគាំទ្រគណៈបកគេទៅឬក៏គណៈបកផ្សេងទៀតហ្នឹងក៏ប្រើចលនានយោបាយដើម្បីលាងខួរក្បាលមនុស្សឬក៏អ្នកដើរតាមហ្នឹងឲ្យដើរតាមក្រុមបករបស់គេទៅអញ្ចឹងបើយើងជាអ្នកដែលមានស្មារតីត្រឹមត្រូវយើងមិនត្រូវជ្រុលនិយមទេយើងកាន់បកណាមួយក៏កាន់ទៅក៏ប៉ុន្តែកុំឲ្យយើងនឹងខ្លាចទៅជាមនុស្សជ្រុលនិយមខ្លាចទៅជាកូនជើងរបស់គេខ្លាចជាអាយ៉ងរបស់គេឬក៏ខ្លាចជាខ្មោចឆៅរបស់គេគេប្រើប្រាស់ឲ្យយើងទៅសម្លាប់ឬក៏ទៅជាបន្តិចអ្នកអតីឬក៏ទៅធ្វើអំពើអាក្រក់ណាមួយដាក់អ្នកអតីបាននេះគឺជាភាសាមួយដែលខ្ញុំសូមចែកជូនដល់លោកតាលោកយាយហើយជាគតិបណ្ឌិតមួយដើម្បីឲ្យលោកតាលោកយាយយកទៅពិចារណាដើម្បីកុំឲ្យយើងខ្លាចទៅជាខ្មោចឆៅរបស់អ្នកអតីណាមួយបាទសូមអរគុណពេលវេលារបស់ខ្ញុំដល់ឈិនដល់ទីកំណត់ហើយខ្ញុំសូមអរគុណហើយសូមជូនពរលោកតាលោកយាយបានប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពគ្រប់ពេលគ្រប់ទិន្នាវិរិទ្ធិសូមអរគុណសូមជម្រាបលាប
បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាកម្មវិធីទូរទស្សន៍របស់សមាគមខ្មែរផ្សាយចេញពីស្ថានីយ៍ទូរទស្សន៍ LTC ប៉ុស95កម្មវិធីសមាគមខ្មែរគឺផ្សាយរៀងរាល់ថ្ងៃពុធគឺវេលាម៉ោង6ទៅម៉ោង7យប់បាទហើយនឹងចាក់ផ្សាយឡើងវិញរៀងរាល់ថ្ងៃសុខវេលាម៉ោង2ទៅដល់ម៉ោង3រសៀលអញ្ចឹងបើពុកម៉ែបងប្អូនខកខានមិនបានតាមដានទស្សនានៅថ្ងៃពុធនេះដែលផ្សាយផ្ទាល់អាចរងចាំផ្សាយឡើងវិញក៏បានដែរនៅឯថ្ងៃសុខបាទគឺរៀងរាល់ថ្ងៃសុខម៉ោង2ទៅម៉ោង3ល្ងាចនោះឯងបាទសូមអរគុណហើយថ្ងៃនេះជម្រាបសួរសាជាថ្មីជម្រាបលលឹកបាទជួបគ្នាម្ដងទៀតហើយតាមពេលវេលានឹងទីកន្លែងនឹងប៉ុស្តិ៍ដដែលគឺប៉ុស្តិ៍95ថ្ងៃនេះខ្ញុំមានរឿងកំ plaign មួយចំនួនដើម្បីមកចែកជូនពុកម៉ែបងប្អូនក្រានបានស្ដាប់កំសាន្តនិងសើចសប្បាយក្នុងពេលទទួលទានអាហារពេលល្ងាចជុំគ្នានៅក្នុងក្រុមគ្រួសារនិងកាត់បន្ថយភាពនឿយហត់រឿងកំ plaign ទី1គឺតាក់ទងជាមួយនឹងរឿងប្តឹងផ្ដាល់ទៀតហើយបាទរឿងតុលាការទៀតហ៎ប្តឹងគេពីរឿងថើបបាទយើងការថើបការអីនោះអោបអីនឹងគឺបើសិនជាយើងធ្វើដោយការព្រមទទួលទាំងសងខាងមិនអីទេតែដល់ពេលមានគូមកខាងដែលប្រកាន់គឺច្បាស់ជាមានការប្តឹងផ្ដាល់អានេះគេហៅថាប្រុសប្រកែកស្រីប្រកាន់ឬក៏ប្រុសប្រកាន់ស្រីប្រកែកអីចឹងនៅក្នុងទីនេះគឺមានបុរសម្នាក់ត្រូវបានស្ត្រីម្នាក់បាទរៀងចំណាស់បន្តិចដែរហើយអាយុប្រហែលជា70ដែរហើយទេបាទចោតលោកតាម្នាក់ទៅយើងហៅបរិះមិនត្រូវឯងលោកតាម្នាក់ហ្នឹងអាយុ8ជាងហើយបាទលោកយាយហ្នឹងក៏ចោតលោកតាហ្នឹងពីបាត់ថើបគាត់ហើយថ្ងៃតឡាកាចូលមកដល់គឺក៏ចូលមកក៏មានទាំងគាត់ដែលជាដើមបណ្ដឹងទាំងលោកតាហ្នឹងដែលគេបណ្ដឹងពីរឿងបាត់ថាថើបយាយនោះតែរឿងដែលគួរឲ្យចម្លែកនោះគឺពេលដែលចូលមកដល់ក្នុងបន្ទប់តឡាកាគឺយើងគួរឲ្យភ្ញាក់ផ្អើលដោយសារលោកយាយដែលចោតលោកតាដែលថាថើបគាត់នោះលោកយាយមែនតែនទៅគឺដោយសារកំណើតរបស់គាត់អញ្ចឹងគាត់មានកម្ពស់ត្រឹមតែមិនដល់1ម៉ែត្រផងបាទគាត់ទៀបបាទយើងហៅថារៀងតឿបន្តិចណាណាម៉ែលោកតាវិញនោះគឺខ្ពស់ដូចថ្នោតលៃបាទប្រហែល2ម៉ែត្រឯណោះអញ្ចឹងគម្លាតគ្នានឹងវាឆ្ងាយខ្លាំងណាអញ្ចឹងពេលដែលនៅក្នុងសួរដេញដោលទៅមេធាវីរបស់លោកតាក៏សួរទៅលោកយាយនេះសួរថាលោកយាយចោតកូនក្តីខ្ញុំលោកតាខាងណាថាថើបលោកយាយសួរថាថើបអាម៉េចបើលោកយាយកពស់ប៉ុណ្ណាលោកតាកពស់ណាកពស់លើណាទៀតហ៎វាមិនទៅរួចនេះគឺការតតាំងក្តីក្នុងតុលាការណាណាលោកយាយឡើងមកគោះតុកផាំងប្រាប់ថាលោកមេធាវីឯងកុំចេះតែចោតសួរប្រទេសប្រដាស់រឿងថើបអត់ប្របាក់ទេហេតុអីបានគាត់ថើបមិនដល់ព្រោះខ្ញុំដាក់កៅអីឡើងបាទគាត់ដាក់ឡើងដាក់កៅអីឡើងឲ្យគេថើបហួយទៅទៅប្តឹងគេពីរឿងថើបអអនុចាំងអនុចាបាទរឿងអញ្ចឹងៗក៏មានកើតឡើងដែរអញ្ចឹងយើងគាត់ក៏ចាញ់ក្តីគេទៅព្រោះធម្មតានៅពេលដែលយើងដាក់កៅអីឡើងឲ្យគេថើបបាទន័យថាយើងព្រមឲ្យគេថើបរឿងអីទៅប្តឹងគេប្រហែលជាគាត់ប្តឹងរឿងក្របានមកថើបទៀតឬក៏យ៉ាងម៉េចដូចតែរឿងលោកមុនដែលនិយាយពីរឿងខានបានមករំលោភហ្នឹងក៏មិនដឹងដែរណាឯរឿងទី2នៅថ្ងៃនេះគឺតកតងនឹងរឿងតឡាការទៀតហើយខ្ញុំចូលចិត្តរឿងតឡាការមិនដឹងជាយ៉ាងម៉េចព្រោះកាលនៅស្រុកខ្មែរហ្នឹងគឺថាចូលទៅក្នុងតឡាការហ្នឹងញឹកញាប់ហ៎បាទមិនមែនបានន័យថាចូលទៅហ្នឹងមានរឿងអីនៅក្នុងតឡាការទេខ្ញុំចូលទៅញឹកញាប់ដោយសារខ្ញុំចង់ដឹងរឿងខ្ញុំចង់តាមដានមើលថាតើការកាត់ក្តីហ្នឹងវាយុត្តិធម៌ត្រឹមត្រូវហើយក៏ចង់រៀនសូត្រដែរព្រោះខ្ញុំមានចរិតតាមបែបឪពុកម្ដាយដែលមានឈាមជ័រជាអ្នកដែលចង់រៀនបាទគឺថាទោះជាលំបាកលំបិនយ៉ាងណាក៏នៅតែចង់រៀនចង់ចេះចង់ដឹងដែរព្រោះចំណេះដឹងនេះគឺធ្វើឲ្យយើង
ហាក់បីដូចជាមានស្ពានមួយដ៏វែងឆ្ងាយមើលឃើញពិភពលោកធំទូលាយហើយរឿងកំ plaign របស់យើងនៅទីនេះគឺបន្តទៅទៀតនោះគឺរឿងប្រយ័ត្នចាញ់ក្តីគេបាទប្រយ័ត្នចាញ់ក្តីគេហ្នឹងគឺរឿងយ៉ាងម៉េចរឿងទៀតហើយគឺរឿងលោកតាម្នាក់ដែលវ័យ90ឆ្នាំទៅហើយត្រូវបានលោកយាយម្នាក់ប្រហែលជាអាយុប្រហែលចិត្តជាងឯហ្នឹងចោតពីបាត់រំលោភបាទខ្ញុំបាទសូមអធិស្ឋានដែលនិយាយទៅពីរឿងរំលោភហ្នឹងគឺវាមានរឿងចឹងច្រើនដែរនៅក្នុងសង្គមយើងតែនេះជារឿងកំ plaign ទេតែពេលចោតយាយចោតលោកតាពីរឿងរំលោភនេះគឺទៅប្តឹងគ្នាឡើងដល់តុលាការហើយខាងតាក៏គេតាក៏មានកូនចៅមានលុយទៅជួលមេធាវីយ៉ាងស្អាតស្រស់ប្រំប្រៃកញ្ញាអាយុប្រហែលជា23 25ឆ្នាំស្អាតណាស់នាងនោះស្រស់សុភាមែនតើឯដើមមិនដឹងដែលជាលោកយាយនោះក៏ចូលក្នុងតុលាការនឹងទាំងអស់គ្នាអញ្ចឹងលោកយាយនៅឈរម្ខាងលោកតានៅម្ខាងលោកយាយចោតលោកតាពីរឿងរំលោភលោកតាការពារក្តីពីរឿងចោតគាត់ថារំលោភពេលដែលកាត់ក្តីកំពុងតែតានតឹងខ្លាំងដល់ដំណាក់កាលមួយដែលតុលាការសូមឲ្យមេធាវីការពារក្តីជួយសួរសំណួរដើម្បីរកភស្តុតាងឲ្យដឹងថាតើលោកតាពិតជាបានរំលោភលោកយាយនោះមែនអត់ដល់ពេលឈុតមេធាវីការពារក្តីលោកតាឡើងនារីក្មេងដ៏ស្រស់ប្រំប្រៃស្អាតបាតណាស់នាងនោះគឺថាមើលទៅគឺគួរឲ្យស្រឡាញ់ឡើងមកក៏គាត់និយាយថាតុលាការជាទីគោរពលោកតុលាការមើលមុខឲ្យជាក់នេះនេះកូនក្តីខ្ញុំអាយុ90ឆ្នាំហើយហ្នឹងហើយមកចោតគាត់យាយខាងនោះគាត់ចោតគាត់ថារំលោភរំលោភយ៉ាងម៉េចពាក្យថារំលោភហ្នឹងគឺតើតែមនុស្សនៅមានកម្លាំងប្រឡាំងមាំមួនឥឡូវចាស់អាយុ90ឆ្នាំយងតាអាត្មាមិនរួចហើយទៅនាងហ្នឹងក៏រហូតដល់ថ្នាក់ជ្រុលមិនទេចង់បង្ហាញតុលាការឲ្យឃើញភ័ស្តុតាងពិតទៅចង់បង្ជាក់ឲ្យឃើញថាគាត់មិនមានឥទ្ធិពលនៅក្នុងការរំលោភនាងនោះបានទេចឹងទៅគាត់ក៏លូកដៃទៅត្រពងស្វះបាទសូមអធិស្ឋានដែលត្រូវប្រើភាសានេះព្រោះរឿងហ្នឹងវាត្រូវតែនិយាយអញ្ចឹងត្របាទពងស្វះកូនក្តីរបស់គាត់ហ្នឹងហើយប្រាប់ទៅតុលាការថាតុលាការជាទីគោរពមើលមកខ្ញុំមើលមុខប្រហែលខ្ញុំអាយុ25ឆ្នាំស្អាតប៉ុណ្ណឹងដែរហើយតាអាយុប៉ុណ្ណឹងខ្ញុំកាន់ប៉ុណ្ណឹងយើងមើលខ្ញុំកាន់មកសន្ទុះធំអត់មានកម្រើកអីសោះហើយសួរថាគាត់ទៅចោតគាត់ថាអាចមានកម្លាំងប្រលាំងទៅអីណាមានអារម្មណ៍អីទៅរំលោភកូនកាត់ដើមចោតខាងនោះបានវាទៅមិនរួចឥឡូវតុលាការមើលតើនេះប៉ុណ្ណឹងផោះតាមប៉ុណ្ណឹងបញ្ជាក់ថាកូនក្តីខ្ញុំរួចខ្លួនបាននៅបាទពងអាកាន់នៅអញ្ចឹងត្រនៅអញ្ចឹងមែនគឺអត់កម្រើកអីមែននៅតែអញ្ចឹងត្រឹងព្រោះគាត់រៀងអាយុចាស់ដែរហើយណាដល់ដំណាក់កាលពងកាន់អញ្ចឹងតឡាកាមិនតាន់និយាយអីផងកូនក្តីលោកតានោះក៏លួចមកខ្សឹបនាងថានាងដកចេញឲ្យឆាប់ដកដៃចេញឲ្យឆាប់ចាញ់ក្តីគេឥឡូវហើយតែថាដកដៃចេញឲ្យឆាប់ពីក្រោមត្រនេះគាត់នឹងអីអីគាត់នឹងព្រោះចាញ់ក្តីគេឥឡូវហើយកុំលេងសើចអីព្រោះនាងនៅក្មេងខ្លាំងបាទរឿងនេះចាប់ត្រឹមប៉ុណ្ណឹងបាទដកក្តីដកដៃចេញប្រយ័ត្នចាញ់ក្តីគេហ្នឹងហើយអញ្ចឹងតែសុំស្លេះរឿងកំ plaign ត្រឹមប៉ុណ្ណេះហើយខ្ញុំនៅសល់រឿងច្រើនតទៅទៀតតែឥឡូវថ្ងៃនេះថែមរឿងមួយទៀតចាស់ដើម្បីបញ្ចប់កម្មវិធីគឺរឿងខ្មោចឡងបាទខ្មោចឡងហ្នឹងគឺអញ្ចេះទេបាទខ្មោចឡងនេះខ្មោចឡងពិតបាទអឺឡងហ្នឹងគឺគាត់ដឹងថាទៅដូចថាជាប់ត្រីឬក៏ដាក់ប៉ាកៃដាក់ទ្រូវិញអញ្ចឹងយប់ឡើងគាត់ដើរកាត់ភ្នោខ្មោចហ្នឹងរាល់ម្ដងប៉ុន្តែគាត់ខ្លាចខ្មោចណាស់តែវាដូចថាជីវភាពខ្វះខាតលំបាកខ្លាំងគាត់ត្រូវតែដើរកាត់ភ្នោខ្មោចហ្នឹងពេលតែដើរហើយតែលឺសលេងអីគាត់ពុតតែពីរត់ព្រោះដឹងតែខ្មោចឯងនៅកន្លែងភ្នូខ្មោចនោះអត់មានណាក្រៅពីខ្មោចទៀតទេតែពើគាត់ដើរទៅកំពុងតែផ្លេកបន្ទោព្រាកព្រាកមកភ្លៀងស្រក់ស្រិចស្រិចផងហើយលឺសូបកលាន់ក្រឹមក្រឹមគឺព្រឹងសបល់ខ្ញាក់ខ្ញាក់គាត់ដើរទៅកាត់នឹងកាត់ភ្នូខ្មោចនោះស្រាប់តែ
ស្រាប់មកទៅឃើញគេធ្វើអីពោកពោកនៅកន្លែងមុខនៅខ្មោចមួយគាត់ភ័យអើយភ័យគាត់ខ្មោចគាត់ចង់រត់បន្តិចអីបន្តិចតែមើលទៅឃើញលោកតារៀងចាស់បន្តិចដែរគាត់ថាអូលោកតាហ្នឹងប្រហែលជាគាត់មករកដាក់បកាយដាក់លបអីគេដែរហើយដឹងអញ្ចឹងទៅក៏គាត់ធូរចិត្តតែមិនខ្លាចដល់ពេលគាត់ទៅក៏ឃើញគាត់ដាប់អីពោកពោកហ្នឹងក៏លួចសួរបានគ្នាទៅណាគាត់បានគ្នាកុំអោយខ្លាចសួរអូយអ៊ំឯងអ៊ំអ៊ំឯងមកធ្វើស្អីហ្នឹងខ្ញុំភ័យចង់ងប់ស្មានតែខ្មោចអ៊ំឯងមកធ្វើអីទាំងយប់អត់មានខ្លាចខ្មោចទេដល់ពេលអ៊ំក៏ថាខ្លាចខ្មោចតបល់យកអីអ៊ំឡើងមកដាប់ផ្លាកឈ្មោះព្រលឹងអ៊ំអានេះនេះទាំងស្អីវាចេះតែឆ្លាក់តាពីមើលឈ្មោះអ៊ំប៉ណ្ណឹងជួសោះសរសេរមិនត្រូវខ្ញុំមិនចូលចិត្តទេតែងាប់ទៅគេសរសេរឈ្មោះមិនត្រូវហ្នឹងបងនឹងក៏ថាអ៊ំមិននិយាយលេងអញ្ចឹងឡើងមកដាប់ឈ្មោះខ្លួនឯងហើយខោបាទឥឡូវអស់ហើយរឿងកំ plaign យើងសម្រាប់ថ្ងៃពុធនេះសូមឆ្លេះឆ្លេះត្រឹមប៉ុណ្ណេះសោះចុះហើយយើងនឹងវិលជួបគ្នានៅឯថ្ងៃពុធក្រោយតាមពេលវេលានិងកម្មវិធីម៉ោងនេះដដែលហ្នឹងហើយឆ្លៀតឱកាសនេះខ្ញុំនឹងសហការីនៃសមាគមខ្មែរទាំងអស់សូមជម្រាបលានិងសូមគោរពប្រសិទ្ធពរជ័យពរមហាប្រសើរសូមជួយមានដល់ពុកម៉ែបងប្អូនទាំងអស់សូមឲ្យជួបតែសេចក្តីសុខគ្រប់ប្រការបាទសូមជម្រាបលាសូមអរគុណyou